ចាជម្រាបសួរបងប្អូនទាំងអស់គ្នាចានេះគឺជាសកម្មភាពសរសើរដែលគាត់កំពុងតែរៀនធ្វើពុំចាទាំងកាត់ទាំងដេរចាមុនដំបូងគឺនៅហាងបង្រៀនគាត់ឲ្យចេះធ្វើពុំមិនថាឲ្យមានស្មារតីឲ្យកំពុងឲ្យវ៉ាកូឬក៏ម៉ូតផ្សេងផ្សេងឲ្យបងប្អូនទាំងអស់គ្នាណាចាហើយម៉ូតនេះវិញគឺជាឲ្យកតាំងជាប់ឡើងទៅលើចោះរង្វង់បងប្អូនចាហើយតានីជួនបងប្អូនទាំងអស់គ្នាថាម៉ូតនីមួយៗនៅក្នុងហាងគឺយើងបរៀនគាត់ទាំងវត្តទាំងកាត់ទាំងដេរមួយចេះជាពិសេសគឺយើងធ្វើទៅតាមពុំធ្វើទៅតាមគេហៅថាដេរទៅតាមថ្នេរបងប្អូនគឺក្លឹបស្អាតបែបនឹងតែម្ដងបងប្អូនណាទាំងកទាំងក្លៀកទាំងស្មាបងប្អូនដូចជាថ្នេរស្មាគឺយើងភ្ជាប់ទៅតាមថ្នេរស្មាគឺអឹបអឹបក្លឹបស្អាតចឹងណាចាហើយគឺបរៀននេះគឺបរៀនគាត់ទាំងការធ្វើពុំនេះគឺបរៀនគាត់ឲ្យគាត់ធ្វើខ្លួនឯងចាឥឡូវគាត់ដេរតាមភ្ជាប់តាមជ្រៀកហើយតាចាទាំងកតុយត្រីខាងក្រោមអីគឺរោគចារោគស្អាតបែបការតែម្ដងគឺយើងព្រៀងណាចាបងប្អូនទាំងអស់គ្នាណាដែលចង់សិក្សាជំនាញកាត់ដេរសម្រាប់ដេរបុរសនារីបងប្អូនមកមិនអីចឹងទេឥឡូវគឺយើងបើកថ្មីហើយថ្មីនេះគឺពិសេសត្រង់ថាចាប់ផ្ដើមរៀនបំបីអង្គអានគ្រប់ផ្នែកស្អាតស្អាតថ្មីជូនសិស្សទាំងអស់គ្នាចុងក្រោយឲ្យបានចេះគ្រប់គ្រងគ្នាតែម្ដងបងប្អូនណាចាមិនថាម៉ូដបុរាណឬម៉ូដសម័យទេបងប្អូនទាំងអស់គ្នានឹងទទួលបានទាំងសុភ័ក្ដិក្បួនទាំងចំណេះវិជ្ជាតែម្ដងណាបងប្អូនណាអាចារ្យអរគុណ